ើយើងនិយាយអំពីលក្ខណៈរបស់អ្នកមាននិងអ្នកក្រវាគ្មានអ្វីដែលខុសប្លែកគ្នានោះឡើយអ្នកមាននិងអ្នកក្រមានរូបរាងដៃជើងមុខមាត់ខ្លាំងប្រមាថនិងខួរក្បាលនិងបេះដូងដូចតែគ្នាហើយក៏មានពេលវេលា24ម៉ោងក្នុងមួយថ្ងៃដូចគ្នាផងដែរប៉ុន្តែអ្វីដែលធ្វើឲ្យពួកគេទទួលបានផលខុសគ្នាគឺដោយសារតែការគិតឬគំនិតខុសគ្នានោះឯងការគិតបង្កើតឲ្យមានជាសកម្មភាពសកម្មភាពបង្កើតទៅជាលទ្ធផលការគិតខុសគ្នានាំឲ្យមានសកម្មភាពខុសគ្នាហើយសកម្មភាពខុសគ្នាក៏នាំឲ្យមានលទ្ធផលខុសគ្នាដែរតាមរយៈការគិតខុសគ្នានេះហើយដែលធ្វើឲ្យពួកគេមានអារម្មណ៍ខុសគ្នាមានឥរិយាបថខុសគ្នាមានទម្លាប់ខុសគ្នាមានសកម្មភាពខុសគ្នាមានការងារខុសគ្នានិងទទួលបានផលខុសៗគ្នាខាងក្រោមនេះគឺជាទស្សនៈផ្ទុយគ្នារវាងអ្នកមាននិងអ្នកក្រទី1អ្នកក្រគិតថាខ្ញុំមិនចង់បានអ្វីនោះទេសូមត្រឹមបានតែហូបទៅបានហើយអ្នកមានគិតថាខ្ញុំមិនចង់បានត្រឹមតែហូបនោះទេតែខ្ញុំចង់មានបានរហូតដល់ទៅស្មើគេទៀតផងការចង់មានចង់បានត្រឹមតែរស់គឺគ្រាន់តែជាលេសដ៏សាររបស់មនុស្សខ្ជិលតែប៉ុណ្ណោះគ្មានបុគ្គលណាអាចកម្រិតនៅចំណងរបស់ខ្លួនបានឡើយលុះត្រាតែបុគ្គលនោះអត់មានតណ្ហាតែម្ដងការនិយាយបែបនេះគឺនិយាយឲ្យតែពីរោះស្ដាប់តែប៉ុណ្ណោះនៅលើលោកនេះគ្មានជនណាចង់បានតិចនោះទេការចង់បានត្រឹមតែមួយរស់គឺជាគំនិតអាត្មានិយមដែលកើតមកប្រាថ្នានឹងធ្វើកិច្ចការដើម្បីតែខ្លួនឯងមិនចង់គិតជួយដល់អ្នកដទៃឡើយយើងមិនអាចជួយអ្នកដទៃដោយមិនបានជួយខ្លួនឯងមុននោះទេនៅពេលអ្នកប្រាថ្នាចង់បានត្រឹមតែមួយរស់មានន័យថាអ្នកមានចំណង់តូចណាស់ហើយការចង់បានតូចពេកវានឹងនាំឲ្យគំនិតរបស់អ្នកគ្មានមហិច្ឆតាគិតបានត្រឹមតែរឿងតូចធ្វើសកម្មភាពតូចអ្នកប្រកាសជាបានលទ្ធផលតូចការគិតធំចង់បានធំធ្វើឲ្យបានធំប្រកាសជាបានលទ្ធផលធំមនុស្សយើងមានសមត្ថភាពខ្ពស់ធំគឺអាស្រ័យទៅលើការខិតខំប្រឹងប្រែងហើយវាចាប់ផ្ដើមចេញមកពីការគិតធំចង់បានច្រើនជាងមុននោះឯងការចង់បានច្រើនហើយសល់ទើបអាចជួយអ្នកដទៃបានកើតជាមនុស្សកុំប្រាថ្នាសុំត្រឹមតែ3ពេលត្រូវប្រាថ្នាឲ្យបានច្រើនដើម្បីជួយមនុស្សឲ្យបានច្រើនទៀតព្រោះមានមនុស្សច្រើនណាស់ដែលកំពុងអត់ឃ្លានមានមនុស្សច្រើនណាស់ដែលកំពុងរង់ចាំជំនួយគណៈពេលដែលយើងហូបឆ្អែតគួរនឹកឃើញដល់ពួកគេផងទី2អ្នកក្រនិយាយថានៅពេលដែលកូនកូនរបស់ខ្លួនទិញរបស់ទំនើបថ្លៃថ្លៃល្អល្អកុំចង់បានធំពីកូនយើងគ្មានលទ្ធភាពទិញនោះទេចំណែកអ្នកមានវិញតែងតែណែនាំកូននិងលើកទឹកចិត្តកូនឲ្យចង់បានរបស់ល្អល្អថ្លៃទំនើបហើយប្រាប់កូនថាកូនមានលទ្ធភាពអាចទិញវាបានតែកូនត្រូវតែប្រឹងរកលុយឲ្យបានច្រើនការនិយាយហាមប្រាំកុំឲ្យសម្លឹងមើលរបស់ល្អទំនើបគឺជាទស្សនៈមួយដែលកំពុងចាក់សោឬដាក់ផែនការកំណត់ឲ្យខួរក្បាលរបស់កូនពាក្យថាឯងគ្មានសមត្ថភាពឬឯងមានសមត្ថភាពតូចណាស់កុំស្រមៃចង់បានវាមកធ្វើជាអ្វីបានបិទចំណងនឹងខួរក្បាលរបស់កូនបើខ្លួនយើងអន់ទៅហើយហេតុអ្វីយើងទាញកូនឲ្យអន់ទៅតាមយើងទៀតនោះបើយើងដឹងថាខ្លួនយើងគ្មានសមត្ថភាពសម្រាប់ជួយកូនយើងគួរតែឲ្យគំនិតល្អល្អទៅកូនការឲ្យគំនិតល្អល្អទៅកូននេះវាប្រសើរជាងការឲ្យអ្វីៗទាំងអស់ការបណ្ដុះចំណងនិងមហិច្ឆតាដ៏ខ្លាំងក្លាដល់កូនគឺជាទ្រព្យសម្បត្តិនិងកេរដំណែលដ៏ថ្លៃថ្លាសម្រាប់បន្សល់ទុកឲ្យកូនវាមិនមែនមានន័យថាយើងអាចទិញនៅអ្វីៗដែលយើងចង់បានគ្រប់យ៉ាងនោះទេប៉ុន្តែជាការបង្កើតនូវដំណើរការនៃខួរក្បាលឲ្យមានចលនាកម្រើកឈប់មើលងាយខ្លួនឯងឈប់យកគំនិតទៅច្រកក្នុងដបតទៅទៀតខួរក្បាលរបស់យើងមានធម៌ពលខ្លាំងណាស់កាលណាយើងទុកវាចោលនាំឲ្យដោះស្លែឬក៏ច្រេះចាប់កាលណាបើយើងប្រើប្រាស់វាកាន់តែច្រើនវាជួយរកលុយឲ្យយើងបានកាន់តែច្រើននៅពេលយើងនិយាយពាក្យថាខ្ញុំមិនអាចមានលទ្ធភាពទិញនោះខួរក្បាលរបស់យើងនឹងឈប់ដំណើរការតែបើយើងសួរសំណួរមកកាន់ខ្លួនឯងថាតើខ្ញុំអាចទិញវាបានតាមវិធីណានោះខួរក្បាលរបស់យើងនឹងចាប់ផ្ដើមធ្វើការមិនជាប់គាំងក្នុងច្រវាក់នៃគំនិតអវិជ្ជមាននោះទេខួរក្បាលរបស់យើងគឺជាម៉ាស៊ីនកុំព្យូទ័រដែលពោរពេញទៅដោយធម៌ពលខ្លាំងបំផុតបើយើងបានប្រើប្រាស់វាជាប្រចាំអ្នកណាដែលបានប្រើប្រាស់ខួរក្បាលរបស់ខ្លួនកាន់តែខ្លាំងអ្នកនោះនឹងរកលុយបានកាន់តែច្រើនចំណែកឯការនិយាយថាយើងមិនអាចមានលទ្ធភាពទិញវាបានទេគឺជាសញ្ញាមួយនៃភាពខ្ជិលច្រអូសខាងខួរក្បាលដែលមិនព្រមគិតអ្វីទាន់តែសោះទី3អ្នកក្រតែងតែទូមានព្រៀនប្រដៅដល់កូនចៅថាត្រូវខិតខំប្រឹងប្រែងរៀនសូត្ររៀនឲ្យខ្លាំងពូកែដើម្បីបានពិន្ទុល្អបានសញ្ញាបត្រខ្ពស់ហើយស្វែងរកការងារនៅក្រុមហ៊ុនណាដែលមានស្ថិរភាពសុវត្ថិភាពនិងបានប្រាក់ខែច្រើនហើយធ្វើការនៅក្រុមហ៊ុននោះចុះចំណែកអ្នកមានផ្ដែផ្ដាំទូមានព្រៀនប្រដៅដល់កូនកូនចៅថាត្រូវខិតខំប្រឹងប្រែងរៀនសូត្រឲ្យពូកែមានចំណេះដឹងខ្ពស់ហើយស្វែងរកក្រុមហ៊ុនណាដែលមានសុវត្ថិភាពនិងស្ថិរភាពហើយដឹកនាំក្រុមហ៊ុននោះចុះ
ការមានគំនិតរៀនសូត្រគឺជារឿងត្រឹមត្រូវនិងល្អប្រសើរណាស់ប៉ុន្តែការរៀនដើម្បីបានពិន្ទុល្អបានសញ្ញាបត្រខ្ពស់និងដើម្បីស្វែងរកការងារធ្វើដើម្បីបានប្រាក់ខែវាគឺជារឿងដែលមិនសូវល្អនិងមិនទាន់ល្អនៅឡើយទេរឿងដែលល្អបំផុតគឺរៀនឲ្យចេះពិតប្រាកដមានជំនាញច្បាស់លាស់ហើយយកចំណេះដឹងទៅបង្កើតឱកាសទៅដឹកនាំការងារនិងប្រើអ្នកជំនាញធ្វើការឲ្យខ្លួនការមានគំនិតតែធ្វើការឲ្យគេរហូតមិនមែនជាគំនិតដែលនាំឲ្យខ្លួនយើងខ្លាយទៅជាស្ថាបិបានឡើយគឺបានត្រឹមតែមួយគ្រប់ប៉ុណ្ណោះហើយក៏មិនបានធ្វើប្រយោជន៍ឲ្យសង្គមបានច្រើននោះដែរអ្នកដែលមានប្រយោជន៍ច្រើនក្នុងសង្គមមិនមែនជាអ្នកធ្វើការឲ្យគេនោះទេតែជាអ្នកមានគំនិតធ្វើជំនួញនិងដឹកនាំបង្កើតឱកាសបង្កើតការងារឲ្យមនុស្សជាច្រើនមនុស្សឆ្លាតមិនមែនជាមនុស្សដែលពូកែធ្វើការងារទេតែជាមនុស្សដែលពូកែប្រើអ្នកចេះឲ្យធ្វើការងារឲ្យខ្លួនឬធ្វើការងារជំនួសខ្លួនជាដើមទី4អ្នកក្រនិយាយថាក្រោយពេលរៀនចប់ខំប្រឹងប្រែងសរសេរពាក្យសុំធ្វើការឲ្យបានល្អដើម្បីមានការចាប់អារម្មណ៍និងទទួលបានការងារធ្វើអ្នកមាននិយាយថាក្រោយរៀនចប់ខំប្រឹងរៀនសរសេរគម្រោងជំនួញធ្វើអាជីវកម្មឲ្យបានល្អនិងបង្កើតការងារឲ្យបានច្រើនការសរសេរពាក្យសុំធ្វើការងារបានល្អគឺមានន័យថាពូកែសុំការងារគេធ្វើចំណែកការសរសេរគម្រោងអាជីវកម្មបានល្អមានន័យថាអ្នកពូកែបង្កើតឱកាសការងារឲ្យគេធ្វើអ្នកអាចគិតឃើញហើយថាមួយណាពូកែពិតប្រាកដនឹងរកចំណូលបានច្រើនជាងបើមានការងារសុំកុំឲ្យមានយូរពេកត្រូវស្វាស្វែងបង្កើតអាជីវកម្មតខ្លួនវិញទើបមានឱកាសខ្លីជាសេដ្ឋីការងារគឺគ្រាន់តែជាភារកិច្ចបណ្ដោះអាសន្ននៃអ្នកដែលកំពុងស្វែងរកឱកាសតែប៉ុណ្ណោះការងារវាគ្រាន់តែជាស្ពានសម្រាប់ឆ្លងក្នុងចម្ងាយខ្លីតែវាមិនមែនជាផ្លូវដើរមួយជីវិតនោះឡើយសុំកុំមានគំនិតធ្វើការឲ្យអ្នកដទៃពេញមួយជីវិតព្រោះវាទទួលបានចំណូលតិចមានលទ្ធភាពតិចនិងមានទំនួលខុសត្រូវតូចណាស់ការងារសរសេរគម្រោងអាជីវកម្មអាចនាំឲ្យយើងទទួលបានអាជីវកម្មតខ្លួននៅពេលអនាគតទី5អ្នកក្រយល់ថាការស្រឡាញ់លុយគឺជាឫសគល់នៃអំពើអាក្រក់ទាំងឡាយអ្នកមានយល់ឃើញថាការខ្វះលុយទៅវិញទេគឺជាឫសគល់នៃសេចក្តីអាក្រក់ទាំងឡាយអ្នកក្រជាមនុស្សដែលនិយាយឲ្យរួចតែពីមាត់ប៉ុណ្ណោះសួរថាតើអ្នកណាដែលមិនចង់មានមិនចង់បានលុយច្រើនឬធ្វើជាសេដ្ឋីនោះដោយសារតែគាត់គិតថាខ្លួនធ្វើមិនបានធ្វើឲ្យគាត់បាត់បង់សមត្ថភាពដ៏ខ្លាំងក្លារបស់គាត់ហើយគាត់ក៏ទៅជាបន្ទោសលុយទៅវិញចំណែកអ្នកមានគិតថាការខ្វះលុយជាសេចក្តីអាក្រក់ទាំងឡាយព្រោះថាជនអកតេមួយចំនួនបានដើរលួចឆក់ប្លន់អ្នកដទៃដោយសារតែការខ្វះលុយនេះអ្នកខ្លះបានព្រឹកខ្វះល្ងាចបានល្ងាចខ្វះព្រឹកពិតជាវេទនាណាស់កូនរបស់ពួកគេមិនបានចូលរៀនដើរអនាថាគ្មានទីជំរកត្រឹមត្រូវនេះសុទ្ធតែជាបញ្ហាខ្វះលុយទាំងអស់បើលុយជាប្រភពនៃទង្វើអាក្រក់ពិតមែនចុះហេតុអ្វីបានជារដ្ឋាភិបាលទូទាំងពិភពលោកឯកភាពគ្នាបង្កើតលុយមកធ្វើអ្វីលុយវាមិនមែនជាប្រភពនៃទង្វើអាក្រក់នោះទេតែបុគ្គលដែលមិនចេះស្កប់ស្កល់នឹងលុយហើយមានសេចក្តីលោភលន់ឆ្កួតវង្វេងខ្លាំងពេកនឹងលុយហើយប្រព្រឹត្តអំពើអាក្រក់បែបនោះ6អ្នកក្រគិតថាមានលុយច្រើនគួរតែបងពុនឲ្យបានច្រើនដើម្បីជួយឲ្យអ្នកក្ររួចផុតពីការបងពុនព្រោះអ្នកក្រមិនសូវមានឱកាសមិនសូវមានការងារនិងមិនសូវមានមុខរបរដូច្នេះមិនសូវមានលុយអ្នកមានគិតថាការពិតទៅអ្នកមានមិនត្រូវបងពុនឲ្យរត់នោះទេព្រោះពេលដែលរត់យកពុនពីពួកគេម្ដងពួកគេដំឡើងថ្លៃទំនិញកប់ពពកដូច្នេះការយកពុនលើអ្នកមានច្រើនពេកគឺជាការដាក់បន្ទុកយ៉ាងធ្ងន់ទៅលើអ្នកក្រទៅវិញតើលោកអ្នកឃើញអ្នកមានឬអ្នកចំនួនធំធំបងពុនជូនរត់ដែរឬទេគ្មានអ្នកមានណាយកលុយផ្ទាល់ខ្លួនបងពុនជូនរត់នោះឡើយគឺមានតែអ្នកក្រទេដែលយកលុយផ្ទាល់ខ្លួនទៅបងពុនជូនរត់នោះនៅពេលដែលរត់យកពុនពីអ្នកមានអ្នកមាននឹងយកពុនពីអ្នកក្រតាមរយៈការដំឡើងថ្លៃទំនិញឲ្យថ្លៃជាងមុននោះឯងអ្នកមានគឺជាបុគ្គលដែលមានផលិតផលនិងមានសេវាកម្មលក់ច្រើនប្រទេសដែលមានគឺជាប្រទេសដែលមានការផលិតទំនិញសម្រាប់នាំចេញទៅលក់នៅឯក្រៅប្រទេសទី7អ្នកក្រតែងតែហាមមិនឲ្យកូននិយាយអំពីរឿងលុយនៅពេលញ៉ាំបាយជុំគ្នាអ្នកមានតែងតែលើកទឹកចិត្តឲ្យកូននិយាយអំពីរឿងលុយគ្រប់ពេលវេលាដែលអាចនិយាយបានថាឲ្យតែមានឱកាសហេតុអ្វីបានជាអ្នកក្រមិនសូវមានគំនិតក្នុងការរកលុយនេះក៏ព្រោះតែពួកគេមិនសូវនាំគ្នានិយាយអំពីរឿងលុយជាការពិតយើងរស់នៅសប្តាហ៍ថ្ងៃនេះសុទ្ធតែចង់មានលុយច្រើនហើយការដែលយើងអាចមានលុយច្រើនលុះត្រាតែយើងដឹងអំពីវិធីរកលុយហើយលុះត្រាតែយើងនាំគ្នាជជែកពិភាក្សានិងនិយាយអំពីរឿងលុយឲ្យបានច្រើនទើបយើងដឹងអំពីវិធីរកលុយពេលទទួលទានអាហារនេះហើយគឺជាពេលវេលាដែលស័ក្តិសមបំផុតក្នុងការនិយាយអំពីរឿងលុយ
Bruce chia pe về lia đại dương cầm phong tại xì lối nâng lệp lối nụ ảnh. Pe ní viên nâng nòm ở dương đăng ẩm pi ca lộc ba để ca rục lùi. Nâng ca che sần xóm sần chạy lối. Ở ban là ở chương pe na na đằng ở. Nâng đăng ẩm pi rục biếp bởi vị thi rục lối ở bàn chán chương mùn. Pịa cha lục bồ thà. Cho đăng nâng ở vây đại dương cầm phong thứ. Tớp dương phơ ban là ở trầm trờ. Pe ní dương cầm phong hộ bài. Đủ chân nét cho đăng ở bàn chán ẩm pi bái. Hết ở vây trớ hộ bái. Ta bái miên bà phục một pi ná. Ta bái miên bà phục một pi lùi mê rử tế. Bởi nét mình hộp bái, ta chậm bạch rột lùi mất vừa vấy. Bởi nét mình hộp bái, ta ai xa lùi đai rử tế. Ta dưng bình chật bái để dưng cầm phong hộp này hai rử nữ. Ta trở thừa dân mách đậm bạch bàn bài hộp cực rõn. Nâng chẳng ánh rõ thằng ấy. Bạm bún, nét cỏ cho chật phơ chực chung cảnh chá này cả nghe rập bó nét đợt tầy. Hơi cho chật phơ chì chào vái này cả nghe rập bó khuôn ảnh. Nét miến cho chật phơ chực chung cảnh chá này cả nghe rập bó khuôn ảnh. Nâng thơ chì chào vái ní này cả nghe rập bó nét đợt tầy. Biết tha thơ chì chung cảnh chá này cả nghe miên này thá. Thơ cả nghe đào dốc chất tục đá. Tò xú khật không bừng bái. Nâng lẹp bóng bê về lý bầu chia chì vật. Đàm bay cả nghe nụ. Biết tha thơ chì chào vái ní này cả nghe miên này thá. Thơ là mồm mình sơ dốc chất tục đá. Mình sơ khả nâng nâng miên cả lẹp bóng bầu chia cầm lăng cái cầm lăng chất thông đó mà vậy thế. Trong bố ca nghe nụ. Tam prayok khang lơ, nè ai sung kết khuyên thà. Pet vơ ca nghe ở đẹp đột tấy, nè ban khách không bằng bằng khả năng. Dục chất tục đã dặn khăn. Mình sẽ hiện chốp xâm rã, tùm rôn được chơi trở ổ. Bọn tài Pet đã nè mặc đọc tết vơ ca nghe ở khuôn ái vĩnh. Hạ bệnh đôi chìa miên ca chơi trở ổ hèo hót ở cầm lăng dặn khăn. Bố kịch thà, khám biên đồ ná một trụt lơ bên chiếc bị lừa. Mà lâu hai chết tịch vơ lên lý mình sẽ không sung ván. Vơ bán bản ná có tam tài dạ thá cam từ. Bố sân bà nè vơ ca nghe khuôn ái đôi ca khách không dục chất tục đã nâng khách không bằng bằng tỏ su ọt mốt nâng lẹp bóng cầm lăng cài chất ở bàn khlang khlá đôi thừa ca ở nẹ đột tây nú ta ca nghe được bỏ nẹ nâng miền ca đi chùm ràn đó cầm rạch ná tiếp rằm bún nẹ cró nơi bê đầy dương biển lùi nực nồng đáy dương trơ địa xa tục với ở bán cùng vùng cầm ở miền phía bà thơi bà than ở sò nẹ miền kịch thà nơi bê đầy dương biển lùi nực nồng đáy dương trơ tài riêng ẩm pi rồi bia bà bà lùi nâng cục cống phía bà thơi bà than ở bàn lò bởi trong miền lùi trừ thưa chùm nuôn ca thưa chùm nuôn trừ miền ca bà thơi bà than pro ca rô xí việt tánh tại miền ca chùm nánh ca khát chứa rưỡng thò mà đà bởi nẹ mình trong miền ca khát bằng châu công rô xí rước công thưa chùm nuôn ấy nút thì nhiệt than nẹ nâng mình miền ca khát bóng ở quay lời hai cột miền ca chùm nánh nhục đài bởi nơi dây ông bí phía bà thôi bà thán, ta dưỡng thơ vấy đai mình miên phía bà thôi bà thán nú. Bên nẹ thơ ca nghe ở nẹ đọt tấy cùng miên phía bà thôi bà thán đôi chân đài. Rốt xí bà thôi bà thán, thơ ca ở kê bà thôi bà thán, ọt thơ vấy xó, vì rất tại thơ ở bà thôi bà thán thèm tiền. Ca rốt xí bà bà thôi, có bà thôi nơi khăn đáy rồi bỏ nẹ tùa. Tại ca thơ ca nghe ở nẹ đọt tấy, ca bà thôi cứ thật nơi khăn đáy rồi bỏ bà thiến, tại bà ọt thơ vấy xó, cứ ọt chì vứt, ọt bê bà lý tổ tế, ta dưỡng cua bà thôi rư mình cua bà thôi, dưỡng mình cua khai ca bà thôi bà thân đủ tế. Dưỡng trái bà thôi bà thân ở bàn chán, tam để ai bà thôi tự bán đạp bày riêng cục rộng hành đi phầy. Chỗ công khai trái chế cục rộng hành đi phầy ở bàn. Tí đọc, nẹ cro chưa thả, ca thơ ca nghe ở rốt, bà có chế nâng tự tù bán ca thay tôm bì rốt một quỳnh. Nơi bê đại dưỡng châu này vọt, nẹ miên chưa thả, ca thơ ca nghe ở rốt, hơi rùm băng lưu ca thay tôm rộp bỏ rốt nơi bê đại dưỡng châu này vọt, cứ chia cùng nít bằng phán khuôn ái, nâng rốt từ quỳnh tì. Cùng nít bà xa chuyện ní cứ thơ chỉ nẹ chùm núi để ai chùi rốt, hơi nơi bê châu này vọt, dưỡng nơi tại ai chùi khuôn ái bàn. Nẹ miên chưa chạy từ lờ lùi cắt để có đột bán được khuôn ái, chỉ chiến bằng ai từ lợp prai châu này vọt đột tối xuống đài nụ. Quát để dây thà, cá để đồng chăm từ tụ ẩm náu, cứ xâm rạp tại chôn đồng cụ á xón, nâng cụ tụ rụp hất bần nọ. Cá bắt đầu ẩm náu từ căn chôn đầy miên cầm lắng nâng cái xa mật tìa cực rõn, cứ chia cá bằng cá ở miên cá chọc xáu, đòi cá cột cung đồng rời cá rập bó mânút đột tầy tiệt. Dân mình cua để đồng chăm cá bắt đầu ỏi tề, tay trái thư chỉ nẹ bắt đầu ỏi nét đột tầy bình. Tì đập mũi, nẹ cró, tay tờ xù thà, tay bộ tì chít bàn chui về khát đọc chúng, nẹ miến tay tờ xuống luôn anh thà, tay chống bàn chui về khát đọc bộ tì chít, mà nụ chì chán tay mơ khơi cầm hó, nâng sẽ đầy bẩn tố nẹ đọc tay chán chứng luôn anh. Nơi bế đại dương chút bà nhà hả, rước bế đại thuê cầm hó ở vầy mũi, dương tay tập bành một bốn chùm bố tờ nẹ đọc tay, mà giáng tiết chùm bố mà nụ miên cầm đất ạ thamá đại dũng trong bàn tay bì nẹ đọc tay, tay khuôn mình hiền lẹp bóng, mình hiền bồ rì chá, mình hiền thuê tiết nụ tì, mà nụ đại trong bàn tay bì sừng cốm nâng chì dìm
ទាញយកផលប្រយោជន៍ពីសង្គមបឺតជញ្ជក់ពីសង្គមទាញយកផលប្រយោជន៍ពីសង្គមប្រទេសជាតិគឺប្រៀបដូចជាឪពុកម្ដាយរបស់យើងគាត់មានគុណចំពោះយើងគាត់បង្កើតយើងនិងចិញ្ចឹមយើងប្រទេសជាអ្នកផ្ដល់ទីកន្លែងឲ្យយើងរស់នៅនិងផ្ដល់ឱកាសឲ្យយើងរកស៊ីយើងមានឱកាសហើយគួរតែខំរៀនខំរកដើម្បីជួយប្រទេសជាតិយើងវិញតើចង់ឲ្យប្រទេសជាតិយើងជួយដល់ពេលណាទៀតល្មមឈប់បន្ទោសប្រទេសជាតិទៀតទៅហើយចាប់ផ្ដើមជួយស្ដារ
ដែលខ្លះសម្រាប់ប្រទេសជាតិរបស់អ្នកកុំសួរថាតើប្រទេសរបស់អ្នកផ្ដល់អ្វីខ្លះមកដល់អ្នកត្រូវសួរថាតើអ្នកផ្ដល់អ្វីខ្លះទៅដល់ប្រទេសជាតិរបស់អ្នកទី12អ្នកក្រចាំទទួលពីអ្នកដតីអ្នកមានតែងតែផ្ដល់ឲ្យអ្នកដតីចូលកុំព្យាយាមសុំពីអ្នកដតីអ្នកត្រូវព្យាយាមផ្ដល់ទៅឲ្យអ្នកដតីទើបជាការប្រសើរជាធម្មតាអ្នកក្រតែងតែសុំពីអ្នកដតី សុំបានកាន់តែច្រើនកាន់តែសប្បាយចិត្តតែបើសុំមិនបានតែងតែមានការអន់ចិត្តអន់ថ្លើមការសុំគេញយញយពេកធ្វើឲ្យគេមើងងាយមិនចង់រាប់អានមិនចង់សេពគប់ឡើយព្រោះគេគិតថាអ្នកគឺជាមនុស្សឥតកំណើតមនុស្សដែលឥតកំណើតតែងតែគ្មានគំនិតកើតមកជាមនុស្សនឹងគេដែរតែមិនព្រមមើលមិនព្រមស្ដីមិនព្រមស្ដាប់មិនព្រមគិតប្រឹងប្រែងខ្នះខ្នែងខ្លួនបែរជាអង្គុយចាំសុំគេទៅវិញអ្នកមានគេមិនចូលចិត្តសុំអ្នកណាទេតែគេជាមនុស្សដែលពូកែឲ្យទៅអ
លុះត្រាតែឲ្យលួយនោះទេតែជាការឲ្យគំនិតឲ្យជាមតិយោបល់ជួយពិចារណាដែលអាចជួយបានជួយតាមលទ្ធភាពជួយតាមសមត្ថភាពដែលខ្លួនមានការដែលជួយគេកាន់តែច្រើនថ្ងៃណាមួយអ្នកដតីគេនឹងជួយយើងវិញមិនខានទី13អ្នកក្រចូលចិត្តទិញបំណុលឯអ្នកមានចូលចិត្តទិញទ្រព្យភាពខុសគ្នារវាងអ្នកមាននិងអ្នកក្រគឺអាចបណ្ដាលមកពីការទិញអ្នកក្រពុំបានដឹងថាអ្វីជាទ្រព្យនិងអ្វីជាបំណុលនោះទេដូច្នេះពួកគេចេះតែទិញហើយទីបំផុតរបស់ទាំងនោះបានបង្ហិនបង្ហើយគេទៅរបស់របរខ្លះជាបំណុលតែយើងមើលច្រឡំថាជាទ្រព្យបំណុលគឺជាអ្វីដែលដកលុយចេញពីហោប៉ៅរបស់អ្នកចំណែកឯទ្រព្យវិញគឺជាអ្វីដែលរកលុយមកដាក់ក្នុងហោប៉ៅរបស់អ្នកបំណុលវាស៊ីយើងគ្រប់ពេលចំណែកឯទ្រព្យវាចិញ្ចឹមយើងគ្រប់ពេលវេលាបំណុលដូចជាប្រើប្រាស់របស់ទំនើបឡានម៉ូតូផ្ទះជាដើមសុទ្ធតែជាបំណុលព្រោះវាមិនបាននាំឲ្យយើងចំណេញលុយឡើយវាមានតែធ្វើឲ្យយើងចាយលុយទៅលើវាកាន់តែច្រើនដូចជាត្រូវចាក់សាំងបង់ថ្លៃទឹកថ្លៃភ្លើងជាដើមអ្វីដែលយើងត្រូវធ្វើគឺទិញទ្រព្យឲ្យបានច្រើនដូចជាទិញឡានយកមកជួលឲ្យគេទិញផ្ទះជួលឲ្យអ្នកដទៃតាមការកែច្នៃនិងភាពប៉ិនប្រសប់របស់យើងទី14អ្នកក្រព្យាយាមរក្សាលុយលាក់លៀមលុយសំបីតែមួយកាក់មួយសេនអ្នកមានព្យាយាមរកលុយមួយកាក់មួយសេនដែលសន្សំបានយកទៅវិនិយោគម្ដងទៀតមិនទុកឲ្យលុយនៅទំនេរនោះទេអ្នកក្រមានលុយបន្តិចបន្តួចយកទៅលាក់ក្រោមកន្ទែលធ្វើឲ្យលុយខ្លាយទៅជាលុយងាប់លុយឥតជីវិតលុយគ្មានដង្ហើមម្លោះហើយគាត់មានលុយតែប៉ុណ្ណានៅតែប៉ុណ្ណឹងមិនកើតកូនឡើយកាលដែលគេព្យាយាមលាក់លុយព្រោះគេគិតថាថ្ងៃណាមួយគេនឹងខ្វះលុយគេអាចដកលុយនោះយកមកចាយបានភ្លាមៗតែគេមិនដឹងថាលុយដែលគេបានទុកនោះវាខាតច្រើនជាងអ្វីទាំងអស់ព្រោះនៅលើទីផ្សារវាមានអតិផរណាទំនិញជារៀងរាល់ថ្ងៃអ្នកមានគេចេះយកលុយទៅធ្វើការវិនិយោគឲ្យដោះរិចដូចផ្សិតមិនមែនយកលុយទៅទុកចោលនោះទេគេខិតខំប្រឹងប្រែងទាំងថ្ងៃទាំងយប់មិនដែលហ៊ានសម្រាកឡើយព្រោះគេចង់ឲ្យលុយរបស់គេធ្វើការងារបង្កើតឲ្យចេញជាលុយកាន់តែច្រើនថែមទៀតម្យ៉ាងទៀតអ្នកមានគេបានគិតថាសំណាងរបស់គេគឺនៅចិត្តខ្លួននោះឯងឲ្យតែគេប្រឹងយកលុយនោះទៅធ្វើសកម្មភាពណាមួយសំណាងនោះនឹងបានមកដល់ដៃគេជាមិនខានហើយអាចធ្វើឲ្យគេមានលុយកាន់តែច្រើនផងដែរទី15អ្នកក្រចូលចិត្តនិយាយរអ៊ូថាខ្លួនគ្មានឱកាសខ្លាយជាអ្នកមានចំណែកឯអ្នកមានចូលចិត្តនិយាយថាខ្លួនប្រកាសជាខ្លាយជាអ្នកមានអ្នកមានលុយច្រើនគេមិនដែលនិយាយពាក្យអវិជ្ជមានបង្កាន់ខ្លួនឯងដូចអ្នកក្រនោះទេអ្នកមានចូលចិត្តនឹងធ្វើសកម្មភាពណាដែលអ្នកក្រគិតថាមិនអាចធ្វើបានត្រូវចាំឲ្យជាក់ថាយើងគឺជាអ្នករត់រកសំណាងមិនមែនសំណាងជាអ្នករត់រកយើងនោះទេតែសេចក្តីក្រវាតែងតែរត់មករកយើងជានិច្ចទោះយើងទៅដល់ទីណាក៏ដោយឲ្យតែយើងជាមនុស្សខ្ជិលច្រអូសនោះសេចក្តីក្រវានឹងតាមរកយើងឃើញជាមិនខានទោះបីយើងមិនចង់ជួបវាក៏ដោយអ្នកមានតែងតែគិតឃើញឱកាសជាច្រើនអ្នកក្រតែងតែគិតថាខ្លួនគ្មានឱកាសអ្នកមានគេបង្កើតឱកាសពីព្រោះគេមានសង្ឃឹមថាគ្រប់ពេលដែលពួកគេបញ្ចេញសកម្មភាពគឺជាឱកាសដែលអាចធ្វើឲ្យគេខ្លាចទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភតែអ្នកក្ររំពឹងរងចាំឱកាសពេលមិនមានឱកាសក៏ដេករងចាំឱកាសមិនព្រមធ្វើអ្វីឡើយព្រោះគេមានគំនិតអវិជ្ជមានគិតថាជាមនុស្សឥតសំណាងជាមនុស្សគ្មានវាសនាទោះជាគេខំប្រឹងប្រែងយ៉ាងណាក៏នៅតែមិនបានផលដែរទី16អ្នកក្រតែងនិយាយថាខ្ញុំមិនសូវចាប់អារម្មណ៍រឿងលុយទេតែអ្នកមានគេនិយាយថាគេតែងតែចាប់អារម្មណ៍រឿងលុយកាក់ជាខ្លាំង
លុយគឺមិនអាចធ្វើអ្វីៗបានទាំងអស់ពិតមែនប៉ុន្តែបើយើងខ្វះលុយវាធ្វើឲ្យយើងពិបាកដូច្នេះយើងត្រូវតែមានការចាប់អារម្មណ៍ទៅរឿងលុយកាក់ឲ្យបានខ្លាំងបំផុតព្រោះបើអត់លុយសេចក្តីទុកព្រួយនៃជីវិតក៏មកដល់អ្នកក្របាននិយាយថាគាត់មិនបានចាប់អារម្មណ៍រឿងលុយព្រោះគាត់មិនមានលុយតែក្នុងចិត្តរបស់គាត់ចង់បានលុយខ្លាយជាអ្នកមានទៀតផងព្រោះអ្នកក្រឲ្យតែលើថាកន្លែងណាអាចរកលុយបានពួកគាត់នឹងទៅមុនគេនេះបញ្ជាក់ថាអ្នកក្រស្រឡាញ់លុយឬចាប់អារម្មណ៍ចំពោះលុយដែរអ្នកមានគេស្គាល់ច្បាស់អំពីបញ្ហាអត់លុយនិងស្គាល់អំពីតម្លៃនៃលុយបានជាគេចាប់អារម្មណ៍ទៅលើលុយព្រោះពួកគេបានដឹងថាបើសិនអត់លុយគេនឹងប្រឈមមុខនឹងបញ្ហាជាច្រើននឹងជុំវិញខ្លួនដូច្នេះលុយមិនមែនអាក្រក់ទេតែអ្នកមិនមានលុយទេទើបអាក្រក់ព្រោះគេនិយាយកុហកខ្លួនឯងថាខ្លួនមិនចង់បានលុយតែតាមការពិតបើមានគេជ្រុះលុយ3-400ដុល្លារនឹងរត់ទៅដណ្ដើមគ្នាជាមិនខានទី17អ្នកក្រតែនិយាយថាខ្ញុំស្អប់ពួកអ្នកមានលុយណាស់អ្នកមានគិតថាមានលុយគឺជាអំណាចកុំស្អប់អ្នកមានលុយព្រោះថាអ្នកមានលុយច្រើនគេអាចជួយសង្គមជាតិបានច្រើនជាងអ្នកដែលគ្មានលុយយើងត្រូវតែមានលុយងាយស្រួលក្នុងការជួយអ្នកដទៃដែលជួបការលំបាកនេះនិយាយចំពោះអ្នកមានលុយដោយកម្លាំងញើសឈាមរបស់ខ្លួនបើអ្នកក្រស្អប់អ្នកមានលុយហេតុអ្វីបានជាអ្នកក្រឲ្យកូនស្រីរបស់ខ្លួនទៅរៀបការប្តីជាមួយអ្នកមានលុយនៅអាមេរិកឬអ្នកខ្លះទៀតរៀបការជាមួយនឹងមនុស្សចាស់ក៏មានដែរអ្នកមានគិតថាលុយគឺជាអំណាចលុយអាចធ្វើរឿងស្ទើរគ្រប់យ៉ាងទាំងអស់ជាការពិតណាស់អ្នកមានលុយតែងតែទទួលបានការគោរពកោតខ្លាចពីអ្នកដទៃយើងអាចគិតមើលថានៅពេលដែលយើងជួបមនុស្សដែលមានឡានម៉ាកថ្លៃៗមានអង្គរៈស្ដាំឆ្វេងនិងការជួបអ្នកក្រខោមិនខោអាវមិនអាវតើយើងនឹងឲ្យតម្លៃនិងគោរពដល់អ្នកណាជាងគឺប្រកបណាស់អ្នកមានលុយមានអង្គរៈនោះហើយគំនិតបែបនេះធ្វើឲ្យអ្នកមានគេព្យាយាមប្រឹងប្រែងរកលុយឲ្យបានច្រើនដើម្បីបង្កើនអំណាចរបស់ខ្លួនទី18អ្នកក្រនិយាយថាខ្ញុំក្រព្រោះមានកូនច្រើនអ្នកមាននិយាយថាគេត្រូវតែមានព្រោះគេមានកូនច្រើនអ្នកក្រតែងមើលឃើញអ្វីសុទ្ធតែជាបញ្ហាទាំងអស់ខណៈពេលដែលអ្នកមានគេមើលឃើញគ្រប់យ៉ាងសុទ្ធតែជាឱកាសជាការពិតការមានកូនច្រើនគួរតែជំរុញចិត្តឲ្យយើងខិតខំកាន់តែខ្លាំងព្រោះយើងខ្លាចកូនរបស់យើងអត់អាហារអត់សម្លៀកបំពាក់អត់មានអនាគតជាដើមម្យ៉ាងទៀតកូនច្រើនក៏អាចធ្វើការងារបានច្រើនធ្វើការងារបានធំដែរដោយពាក្យចាស់លោកពោលថាសាមគ្គីគឺជាកម្លាំងមានកូនច្រើនយើងនឹងមានកម្លាំងច្រើនមានគំនិតច្រើននិងមានភាពងាយស្រួលក្នុងការធ្វើការងារឧបមាថាយើងចង់បើកហាងអាហារមួយកន្លែងយើងក៏មិនចាំបាច់ជួលអ្នកដទៃដែរព្រោះយើងមានកម្លាំងគ្រប់គ្រាន់រួចទៅហើយដូច្នេះយើងមិនចាំបាច់រអ៊ូថាយើងមានកូនច្រើនទេគឺយើងត្រូវតែត្រេកអរនិងមានកម្លាំងចិត្តទើបជាការប្រសើរទី19អ្នកក្រនិយាយថាខ្ញុំក្រព្រោះឪពុកម្ដាយរបស់ខ្ញុំក្រអ្នកមាននិយាយថាដោយសារឪពុកម្ដាយរបស់ខ្ញុំក្រដូច្នេះខ្ញុំត្រូវតែធ្វើជាអ្នកមានអ្នកក្រតែស្ដីបន្ទោសឪពុកម្ដាយរបស់ខ្លួនឯងថាក្រអត់មានទ្រព្យសម្បត្តិចាយឲ្យខ្លួនជាដើមទុនរកស៊ីដូច្នេះហើយទើបធ្វើឲ្យខ្លួនឯងខ្លាចជាអ្នកក្រចំណែកឯអ្នកដទៃគេមានឪពុកម្ដាយអ្នកមានឲ្យលុយទៅរៀនទើបគេរៀនពូកែឪពុកគេមានឡានឲ្យជិះទៅរៀនទើបគេរៀនបានឆ្ងាយឪពុកម្ដាយគេមានដើមទុនឲ្យរកស៊ីទើបគេខ្លាចជាអ្នកមានហើយមានកូនចង្រៃខ្លះមួយចំនួនអាចលួចជេរម៉ែឪទៀតផងដោយសារតែពួកគាត់ដាក់ឈ្មោះមិនល្អមិនពីរោះទើបរកស៊ីមិនឡើងគ្មានហុងស៊ុយជាដើមពួកគេមើលឃើញតែកំហុសរបស់អ្នកដទៃមិនដែលគិតថាខ្លួនឯងជាមនុស្សអន់ម្ដងណាទេតាមពិតការមានឬក្រគឺអាស្រ័យលើរូបយើងផ្ទាល់បើឪពុកម្ដាយចៃទ្រពឲ្យយើងតែយើងគ្មានគំនិតនោះយើងនឹងក្រជាពំរួចឡើយអ្នកមានគេមិនដែលស្ដីបន្ទោសឲ្យឪពុកម្ដាយនោះទេទោះបីជាឪពុកម្ដាយមានស្ថានភាពយ៉ាងណាក៏ដោយគេអរគុណឪពុកម្ដាយដែលបានបង្កើតរូបគេមកមានខួរក្បាលនិងមានអវយវៈគ្រប់គ្រាន់ពួកគេអាណិតអាសូរដល់ឪពុកម្ដាយចង់លើកកម្ពស់ជីវភាពរបស់ខ្លួនលើកកម្ពស់គេឈ្មោះវងត្រកូលឲ្យបានល្អប្រសើរដូចអ្នកដទៃគំនិតបែបនេះធ្វើឲ្យពួកគេខិតខំប្រឹងប្រែងអស់ពីសមត្ថភាពនិងកម្លាំងកាយចិត្តដោយលើកកូនអ្នកមានដើម្បីដាស់ឲ្យទាន់កូនអ្នកមានយើងសង្កេតឃើញថាបុគ្គលជោគជ័យនៅលើលោកនេះជាច្រើនអ្នកកើតចេញពីគ្រួសារក្រីក្ររកព្រឹកខ្វះល្ងាចរកល្ងាចខ្វះព្រឹកជាដើមតែពួកគេខិតខំប្រឹងប្រែងតស៊ូដើម្បីជាឪពុកពីការមេងីរបស់អ្នកដទៃទីបំផុតពួកគេបានក្លាយទៅជាអ្នកដ៏អស្ចារ្យអាចស្ដារគេឈ្មោះវងត្រកូលបានល្អឡើងវិញទី20អ្នកក្រតែងតែធ្វើការមើលម៉ោងតែអ្នកមានធ្វើការមើលលទ្ធផលការធ្វើការងារដែលមើលតែម៉ោងមានន័យថាយើងមិនបានផ្ដោតសំខាន់ទៅលើការយកចិត្តទុកដាក់ការបំពេញកិច្ចការឬកាតព្វកិច្ចនោះទេផ្ទុយទៅវិញយើងកំពុងតែស្រេកឃ្លានការឈប់សម្រាកការឈប់សម្រាកនៅពេលដែលយើងមានការនឿយហត់វាជារឿងត្រឹមត្រូវតែការឈប់សម្រាកព្រោះតែការខ្ជិលច្រអូសទម្រន់គឺជារឿងមិនល្អការកសាងទម្លាប់វាគឺជាការកំណត់អំពីភាពបរាជ័យឬជោគជ័យបើសិនជាយើងមានទម្លាប់អវិជ្ជមានវានឹង
ញច្រានយើងឲ្យទៅរកភាពបរាជ័យប៉ុន្តែប្រសិនបើយើងមានទម្លាប់វិជ្ជមានវានឹងរុញច្រានយើងទៅរកភាពជោគជ័យកីឡាករដែលមិនខិតខំលេងហើយមើលតែម៉ោងសម្រាប់សម្រាកវិញនោះតើគេអាចរំពឹងថានឹងយកឈ្នះនៅពេលប្រកួតដែរឬទេចំណែកអ្នកធ្វើការដែលមើលលទ្ធផលគឺជាការបង្ហាញនូវការយកចិត្តទុកដាក់និងខិតខំប្រឹងប្រែងចំពោះការងារការមើលលទ្ធផលនៃការងារគឺជាការលើកកម្លាំងចិត្តឲ្យខ្លួនឯងឲ្យមានកម្លាំងកាយកម្លាំងចិត្តរឹតតែខ្លាំងខិតខំធ្វើការកាន់តែច្រើនថែមទៀតគេបន់ឲ្យមេឆាប់ភ្លឺដើម្បីបានទៅធ្វើការងារម្ដងទៀតពួកគេចង់មានការនឿយហត់នោះនឹងទទួលបានភាពស្រណុកស្រួលនៅពេលក្រោយតើលោកអ្នកយល់ថាវីដេអូដែលខ្ញុំផ្ដល់ជូននេះមានតម្លៃសម្រាប់ជីវិតរបស់លោកអ្នកដែរទេបើពិតជាមានតម្លៃសូមលោកអ្នកចុច Subscribe និងចុចសញ្ញារូបកណ្ដឹងនៅខាងក្រោមនឹងជួយ Share ជួយ Like ដើម្បីយកវីដេអូនេះជាគំនិតអប់រំទៅកាន់មនុស្សទូទាំងពិភពលោកនិងមនុស្សជាទីស្រឡាញ់របស់អ្នកនិងប្រទេសជាតិជាទីស្រឡាញ់របស់អ្នក